មិនជឿកំប្រមាទរឿងរាវខ្លះខ្លះអំពីព្រះធម្មវគ្គវិស័យចានមូនីព្រះចៅអធិការវត្តចានបច្ចតនារាមហៅវត្តតសុតជឿជាក់ថាប្រិយមិត្តប្រជាពុទ្ធបរិស័ទចិត្តស្ងាយប៉តិបានជ្រាបហើយអំពីព្រះកតនាមដល់លបៃលបាញរបស់ព្រះធម្មវគ្គវិស័យចានមូនីដោយព្រះអង្គមានទឹក តៃសិនដោប្រោះប្រណីដល់សັບស្ដាតបច្ចុប្បន្ននេះមនុស្សមនីជាច្រើនបានហៅព្រះអង្គថាលោកអៅសួងទី2សូមរំលឹកផងដែរថាលោកអៅសួងឬលោកតាសួងគឺជាអ្នកសច្ចាក្នុងភ្នំថ្បែងមួយរូបដែលប្រជាពលរដ្ឋខ្មែរនៅខេត្តដាល់មន្តជ័យនិងប្រជាពលរដ្ឋថៃនៅក្នុងខេត្តស៊ីសកេតតែងតែប្រសិត្តានីយមលោកថាជាទេវតាដ ಾದ ីព្រោះលោកអៅសួងគឺចេះចាំនៅមុនវិជា ជាបាលជំងឺដោយປັບປຸງនៅទេຊໂຈធិតឬທຳມະពុលនុយក្លេអ៊ែនៅក្នុងរោគជាតិដែលជាមរតករបស់អ្នកប្រាជ្ញខ្មែរតាំងពីសម័យអង្គរមកយ៉ាងច្បាស់លាស់ដោយលោកតាតែងតែប្រាវវិជ្ជានេះដើម្បីជួយសង្គ្រោះជនជាតិខ្មែរនិងមនុស្សទូទៅផងដែរព្រោះតែភាពខ្លាំង ជាពូកែននេះដែរបានធ្វើឲ្យប្រជាជនថៃមានជំនឿជឿជាក់លើលោកតាសួងជាខ្លាំងនឹងចង់រៀនវជានេះពីលោកតាសួងថែមទៀតផងបើយោងតាមការស្រាវជ្រាវបញ្ជាក់ថាលោកតាសួងបានសក្ដិនៅថ្ងៃទី8ខែកញ្ញាឆ្នាំ1999ត្រូវនឹងពុទ្ធសករាជ2543ក្នុងប្រជាជន76ព្រះវស្សាសពថ្ងៃនេះព្រះរូបព្រះស័ពរបស់លោកតាសួងត្រូវបានដំកល់ទុកនៅវត្តថៃផัฒនាស្រុកភូសិងខេត្ត សកេតនៃប្រទេសថៃបើយោងតាមប្រពុទ្ធពីប្រទេសថៃបានដឹងថាជារៀងរាល់ឆ្នាំគេត្រូវបើកគម្រោងមច្ចុះកោសនឹងកាត់ក្រចកចេញផងដែរដោយសាអតិពុ plans klar khlang pukae robos lok au suong teup neu amlong pel chong khae kanha chnam 2023 ni <laughs> mean ka phnyah phal yang khlang neu lok machach muoy ang praneam preah thammw weny wessai chanmoni dael cheh pres vikho thudong kompong kong snae asrai neu knong wat chan pachotana ram hau wat tasot seth neu knong phom patlang ខំក្រាំងលាវស្រុករលៀប្អៀខេត្តកំពង់ឆ្នាំងដោយប្រជាពលរដ្ឋបរិស័ទចិត្តឆ្ងាយកើតចិត្តជ្រះថ្លាបានមកស្កាត់ជួប្វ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  ព្រះអង្គមិនចេះវិជាអាចព្យាបាលជំងឺឬចេះមុនអាគមជាថាដោយដែលព័ត៌មានបានច្បាស់ផ្សាយនានានោះទេព្រះអង្គក៏ទទួលស្គាល់ថាធ្លាប់គង់នៅក្នុងព្រៃធ្វើធុដងសักសារៀនសូត្រនៅពុទ្ធវចនៈតាមគន្លងព្រះពុទ្ធជាព្រះបរមគ្រូតែប៉ុណ្ណោះស្វែងរកសិលសមាធិបញ្ញាជ្រះថ្លាក្នុងការបដិបត្តិឲ្យបានខ្ជាប់ខ្ជួនក្នុងភេទជាអ្នកបុស្សក្នុងព្រះពុទ្ធសាសនាប៉ុន្តែរឿងសិលវិជាសម្រាប់ព្យាបាលសត្វលោកព្រះអង្គមិនចេះឡើយដោយសារ សម័យកាលនេះប្រព័ន្ធផ្សព្វផ្សាយមានភាពទលំទលីខ្លាំងនិងអ្នកប្រាស្រ័យប្រដានសង្គមក៏មានលັດតិភាពចោះផ្សាយដោយទលំទលីដែរនោះតើបធ្វើឲ្យព័ត៌មានពុតហកក្តោបយកមិនសូវបានតែរឿងបំផោងការពុតបើជាសោះសាយខ្លាំងទៅវិញដូច្នេះទៅពិបាកនៅក្នុងការគ្រប់គ្រងនិងជឿលើរឿងនោះមិនសូវបានវិនិច្ឆ័យឲ្យបានត្រឹមត្រូវពិតប្រាកដហើយភ័យច្រើនច្រើនតែលើសពីអ្វីដែលបានកើតឡើងនោះជាក់ស្តែងក្នុងនោះក៏មានអ្នកមកឆក់យកផលប្រយោជន៍ រឿងនេះឲ្យកាន់តែផនច្រឡំផងដែរលោកសៅសុភាពអនុប្រធានភូមិប៉ាតឡាងឃុំក្រាំងលាវស្រុករលៀប្អៀខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាផ្ទៃត្បិតតែគាត់នៅជិតវត្តកពិតមែនប៉ុន្តែចាប់តាំងតែពីព្រះធម្មវិញ្ញៈវិស័យចន្ទមុនីមកកੁੰងនៅកសាងវត្តនោះមកគាត់មិនដាល់ដឹងថាព្រះគ្រូចៅអធិការវត្តនេះចេះដឹងនៅសិលវិជ្ជាណាមួយដែល ក៏គាត់សម្គាល់បាននោះទេតើបតែនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2023កន្លងទៅនេះក៏ស្រាប់តែបានឃើញមនុស្សម្នាមកច្រើននិងរហូតដល់ថ្ងៃទី29តើគាត់បានទៅវត្តក៏បានឃើញមានប្រជាពតប្រាស័កយ៉ាងច្រើនពិតមែនអំសរិយសោមសុភីជាអ្នករស់នៅក្នុងភូមិ លោកកោឃុំក្រាំងលាវនឹងជាអ្នកឧស្សាហ៍អញ្ជើញមកវត្តច័ន្ទបចតនារាមខាងលើនេះដែរបានដឹងថាគាត់និងមដាយគាត់បានមកវត្តនេះជាញឹកញាប់ប៉ុន្តែជាអកុសលមដាយគាត់បានស្លាប់ទៅទាំងមិនបានចូលកុសលប៉ុនសសរលោកចំនួនមួយដើមទៅឡើយគាត់បានបរិយាយអំពីព្រះធម្មវគ្គៈវាស័យច័ន្ទមូនីថាពីដើមឡើយព្រះអង្គសាមញ្ញសាមញ្ញមិនមានអវ័យគូអាចចាប់អារម្មណ៍នោះទេប៉ុន្តែចំពោះទឹកប្រតីព្រះអង្គវិញគឺមានទឹកប្រតីទូលាយ និងអំពីរឿងបច្ច័យវត្តក៏ព្រះអង្គមណ្ឌលប៉ះពាល់ដែរគឺអាចារ្យគណៈកម្មាធិការវត្តជាអ្នកគ្រប់គ្រងព្រះអង្គអត់ពាក់ព័ន្ធនោះទេលោកឈួរសំអាតប្រធានគណៈកម្មាធិការនិងជាអាចារ្យវត្ត ច័ន្ទបច្ចតនារាមហៅវត្តសុទ្ធផ្តល់ក៏បានឲ្យដឹងថាគាត់មិនបានស្គាល់ច្បាស់អំពីជីវប្រវត្តិរបស់ព្រះធម្មវិញ្ញវិស័យច័ន្ទមុនីនោះទេតើបតែនៅពេលចាប់ផ្ដើមកសាងវត្តក្រោយពីលោកតាព្រំសុទ្ធមកចាស់ដីផ្តល់បានប្រគល់ដីឲ្យកសាងវត្តតើបានស្គាល់ព្រះអង្គនិងបានកសាងវត្តមកជាមួយព្រះអង្គផ្តល់ចាប់តាំងពីដីនៅ 3A រហូតដល់បច្ចុប្បន្ននេះដីវត្តបានពង្រីកចំនួន1ហិកតាកន្លះហើយដោយចេញពីព្រជាពតបរិស័ទ បាយក្បាយនោះប្រភពសដាលខាងលើនេះក៏បានលើកឡើងដែរថាការដែលលបិតតគ្នានិងអញ្ជើញមកពីសํานាក់ប្រជាពតបរស័កជិតឆ្ងាយច្រើនកោះកតាមរយៈជំនឿរៀងរៀងខ្លួនមកដល់ទីអារាមនេះនិងមកជាបន្តបន្ទាប់និងកើតឡើងជាប្រចាំថ្ងៃនោះមិនមែនជាការរិះរេអវ័យនោះទេប៉ុន្តែដោយសារអតិស្រៃរបស់ព្រះអង្គម្ចាស់ក៏ចេះតែទទួលស្វាគមន៍ព្រោះថាពួកគាត់បានអញ្ជើញមកហើយនិងមានចិត្តជ្រះថ្លាជាមួយព្រះអង្គទៅហើយតែបាននិយាយពី រំរបស់លោកម្ចាស់លោកមិនចង់បានភាពល្បៃលបាយប្រហូតភញផ្អើលដូច្នេះឡើយទោះជាមានការបញ្ជាក់ច្បាស់ច្បាស់អំពីរឿងរបស់ព្រះធម្មវិន្យៈវស័យចន្ទមុនីថាមិនចេះមើលចំងឺមិនចេះទូទាយពីជោគចតារស័យប្រសពព្រំតាមរយៈមូនអាគមគេថាលក្ខនឹងលាក់ប៉ុន្តែជំនឿនៅតែផុសផុលឡើងចម្ពោះប្រជាជនខ្មែរដោយពួកគាត់មនុស្ស បានខំស្កាត់មកពីខេត្តចិត្តឆ្ងាយរហូតមានអ្នកខ្លះមកមិនបានជួបព្រះអង្គក៏សោកចិត្តរងចាំទៅទៀតជាពិសេសលោកពូអ្នកមិញមកពីខេត្តស្វាយរៀងដោយការចាត់ជ្រើសថ្លាជីពុនពេជ្រពួកគាត់បានជួបឡានគេមកទាំងគ្រូសាដោយត្រឹមតែចង់មកឃើញព្រះភ័ក្ររបស់ព្រះអង្គនិងសំសេចក្តីសោកចម្រើនព្រោះជ្រើសថ្លានឹងការអប់រំនិងការតស៊ូរបស់ព្រះអង្គជាអ្នកធំដងនៅក្នុងប្រីនីពេលកន្លងមកជាមួយគ្នានេះដែរអ៊ំស្រីម្នាក់មកពីខេត្តបាត់ដំបងអ៊ំស្រី បានស្កាត់មកជួបព្រះអង្ដែរប៉ុន្តែគាត់មកចាំពេលដែលព្រះអង្គមិនបានគង់នៅក្នុងវត្តនោះទេប៉ុន្តែបំណងអញ្ជើញមកគឺដើម្បីសុំសេចក្តីសុខចម្រើននឹងបានជៀវនរូបព្រះអង្គមកចាំ គ្រូក្នុងតម្លៃ10000រៀលដើម្បីយកទៅក្រົບបូចានៅឯផ្ទះវិញដល់មិនបានរងចាំជួបព្រះអង្ទេជុំវិញជំនឿតតតគ្នាចំពោះព្រះគ្រូធម្មវៈវៈវិស័យចន្ទមុនីនេះដែរក៏មានអ្នកស្រុកមានការភ័ន្តច្រឡំអំពីបញ្ហាអាយុផងដែរសម្ប័យតែអ្នកមីងម្នាក់គាត់ជាអ្នកដาร์អញ្ជើញមកពីខេត្តបាត់ដំបងនេះផងដែរនឹងតាមរយៈការសាកសួរដំណើររឿងនិងមូលហេតុដែលធ្វើឲ្យគាត់មកកាន់ទីអារាមនេះគាត់យល់ថាលោកម្ចាស់ជាអ្នកខ្លាំងពូកែនិង អាចប្រសិទ្ធីមាសឲ្យបានសុខសបាយនឹងមួយទៀតគាត់យល់ឃើញថាលោកម្ចាស់អង្គនោះមានប្រជុំច្រើនហើយប៉ុន្តែនៅតែក្មេងមិនគួឲ្យជឿផងដែរចំណែកឯអ្នកគៀនស្វាយមួយគ្រួសារនោះមាន២អ្នកយេតានិងចៅតូចម្នាក់បានស្កាត់ទៅជួបព្រះអង្គផងដែរនឹងបានទៅដល់វត្តទាំងព្រឹកប្រលឹមតែម្ដងបន្ទាប់ពីបានឃើញព្រះអង្គដ៏ស្រ័យប្រស្នាផ្សេងផ្សេងពីមហាជនដោយមិនចេះទល់ក៏ជំរុញឲ្យពួកគាត់ជឿជាក់លើព្រះអង្គក្នុងនោះក៏នាំយកនៅអំបោះរុំសម្រាប់ទទួល ប្រកេនលោកម្ចាស់ប្រសិទ្ធីបានសុកសบายនឹងថាគាត់នឹងរងចាំរហូតបានជួបព្រះភ័ក្រព្រះអង្គផងដែរសូមរំលឹកផងដែរថាចាប់តាំងតែពីកកើតវត្តច័ន្ទបច្ចតនារាមហៅវត្តតសុទ្ធនេះឡើងមកគឺមានរយៈពេល5ឆ្នាំមកហើយចំពោះរឿងរ៉ាវភ័ក្តផ្អើលអំពីព្រះធម្មវេអវៈនិស័យចន្ទនីថាជាលោកអៅសួងទី2នេះតើបតើកើតឡើងលេខទី1ប៉ុណ្ណោះគណៈពេលប្រមាណឆ្នាំមុនមុនมันធ្លាប់ទទួលបានការចាប់អារម្មណ៍ដូចនេះឡើយចំពោះរដូវកាលកានបិណ្ឌភ្ជុំបិណ្ឌ តើបតែកន្លងផុតទៅមានពុទ្ធបរិស័ទអ៊ូអូចំណែកឯប្រអង្ដែលបានកងក្នុងវត្តនោះទោះជារបូវកានបិណ្ឌដូចនេះក៏នៅតែបន្តនិមន្តដើរបណ្ណាបាតតាមផ្ទះអ្នកស្រុកដែរតើបតែឆ្នាំនេះទេដែលអត់បាននិមន្តតាមផ្ទះលោកឈូសំអាតប្រធានគណៈកម្មាធិការនឹងជាស្ថាបនិកទីអារាមនេះក៏បានឯដឹងដែរថាបច្ចុប្បន្ននេះ វត្តច័ន្ទបច្ចតនារាមមានព្រះសាងចំនួន10អង្គហើយក៏មានកោសាងសមត្ថផលមួយចំនួននេះពេលកន្លងមកប៉ុន្តែសម្រាប់ព្រះវិហារនិងសាលាឆាន់ធំគឺមិនទាន់មានឡើយដោយមានការចាប់អារម្មណ៍ខ្លាំងនិងផ្ទុះការគាំទ្រឆ្នេះក្នុងនាមលោកជាគណៈកម្មាធិការកោសាងគឺមានតែទទួលស្វាគមន៍សម្រាប់ការអញ្ជើញមកដល់របស់ប្រជាពលរដ្ឋបរិស័ទទាំងប្រុសទាំងស្រីនិងក៏បានថ្លែងអំណរគុណសម្រាប់សេចក្តីចះថ្លាចំពោះវត្តនិងសុំអំពាវនាវឲ្យមានការចូលរួមថែរក្សានៅព្រះពុទ្ធសាសនា